ចូលផ្ទះវិញហើយចូលផ្ទះវិញ ធ្វើខ្លួនមកអៀតអីស្រាប់តែយកមួកសុវត្ថិភាពចេញមកក្រៅវាចែកវាចង់ណាខ្ញុំខំ មិនឆ្លៀងប៉ុណ្ណាក៏មិនមែនជាបញ្ហាចេញពីផ្ទះហើយខ្ញុំមិនអាចបកចូលផ្ទះវិញទេខ្ញុំត្រូវតែបាត់ថតតែភ្លាម ចាអ្នកទាំងអស់គ្នាថ្ងៃនេះគឺមករៀបរាប់ពីជីវិតស្ត្រីក្រៅផ្ទះរបស់នាងខ្ញុំទាំងពីរអ្នកចាគឺទៅថតវីដេអូ buffet train ខេត្តបាត់ដំបងណាអ្នកទាំងអស់យើងប៉ុន្តែមានការរៀបរៀងពីភ្លៀងសាហាវហើយខ្ញុំនេះចេញមកដំបងជិះម៉ូតូអ្នកទាំងអស់យើងប៉ុន្តែចង់ឈ្នះហ៎ហើយមែនគឺថាទ្រាំទ្រនឹងមានភ្លៀងនឹងអត់បានទេគឺមានការបុកខៀងប៉ាស្អែបមកទាំងកណ្ដាលផ្លូវ អូយដល់កន្លែងផុតគ្រោះថ្នាក់មួយហើយឥឡូវមកសុំកន្លែងមីផលជ្រកកោនខាត់សិនចាជនអនាថាសបោម្នាក់ ហ្នឹងហើយចុះពីលើ pass app មកវាមិនដែលថាពីណាទៅជ្រកកន្លែងគេអត់ញ៉ាំអីកន្លែងគេចាចូលដាក់ក្រែមមួយចានពីរនេះអីចឹងណា sweet sweet ហើយបន្ទាប់មកគឺយើង set up របស់ដែលយើងត្រូវប្រើចាប៉ុន្តែមានការភ្លេចភ្លាំងចាអូយគឺ100លានឧបសគ្គ ផ្លេចបាត់ហើយនេះមើលវាដល់កើកើ ចូលទ្រូទៅដល់ គ្រូរវល់ហើយដល់ ចាកូនសិស្សនេះគឺថារៀនហើយពេលគ្រូទៅបាត់គឺមេរៀនហ្នឹងទៅតាមគ្រូតែម្ដងអត់មានជាប់នៅក្នុងខួរក្បាលទេឥឡូវយើងចេះអាណាយើងចាំអាណាយើងដាក់អាហ្នឹងហ្មងទៅចាកុំឲ្យញ៉ៃញ៉ៃស្វេស្វាហាប់អីហ្នឹងអីដាក់ទៅមេរៀនអាចភ្លេចបានណាប៉ុន្តែក្រែមមកមិនអាចភ្លេចបានទេចាសូមអរគុណ តោះឥឡូវយើងធ្វើអីហើយយើងចូលទៅមើលស្តង់យើងទាំងអស់គ្នាអ្នកទាំងអស់យើងគឺថាភ្លៀងទៀតតយអូយសែតបដ ாய் ណាតែភ្លៀងមិនក្តៅក៏មានបងបងប្អូនយើងជាច្រើនដែលគាត់មកជួយគ្រប់គ្រងបងបងអាជីវករយើងដែរអ្នកទាំងអស់យើង អ្នកអស់គ្នានេះគេហៅថាដូងអុកថានេះគេហៅថាដូងកកកបកកបលចាអ្នកអស់គ្នាបើដូរពីដូរពីអឺជាក់ជាក់មកពោះអានេះវិញវាឡ អរគុណបងយ៉ានីដូងខ្មែរបាត់ដំបងហ្វ្រីដូងពីរផ្លែអរគុណបងថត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 លើភ្លៀងដេញទៀតតែហើយដេញចំកន្លែងកតុយហេះចំកន្លែងបាយកកឆ្ងាញ់ហ្មងនាងអស់យើងទិញពីរកំប៉ុងបងក៏ថែមឲ្យពីរកំប៉ុងអូយអរគុណមែនតែនចាហើយនេះក៏ជាម្ចាស់ឧបត្ថម្ភនំក្រេបមកប្រអប់ដែរអ្នកទាំងអស់យើងសូមអរគុណគាត់មែនតែនហើយយំទៅស្តង់មានលក់ច្រើនច្រើនមែនតែនខ្ញុំមិនភ្លៀងខ្ញុំថតបានបន្តិចទេអ្នកទាំងអស់យើងហើយនំនេះឡើងខ្ជូតអ្នកទាំងអស់យើងគេធ្វើចេញពីផ្លែឈើថារត់ទិញតែអត់បានទិញទេមិនភ្លៀងពេក អស់គ្នាឥឡូវមិនភ្លៀងទៀតតែខ្ញុំត្រូវទៅវិញហើយអញ្ចឹងវីដេអូមើលប៉ុណ្ណឹងបានហើយហើយកុំភ្លេចមើលទឹកឯអ្នកទាំងអស់គ្នាហើយមកតែជើងខ្ញុំមកតែជើងខ្ញុំហើយមើលទឹកហើយគិតថាវីដេអូនេះមិនបានលៀនឧបសគ្គទៅភ្លៀងមួយលានដងហើយនេះខ្ញុំបិទបើកបិទបើករហូតទៅ7មនុស្សមិញកន្លែងតែថតអត់បានញ៉ាំទេឥឡូវមកញ៉ាំនៅលើផាសែត ឈ្ងុយត្រេនតែផ្អែមតែអត់អីទេខ្ញុំចូលចិត្តផ្អែម